បាទអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺឈឺសរសៃសន្លាក់ឡើងអាស៊ីតអីហ្នឹងអស់បារម្ភទៀតហើយហាសង្តានេះផលិតផលមកពីប្រទេសបារាំងហើយនាំចូលដោយក្រុមហ៊ុន CKVS អញ្ចឹងបងប្អូនយើងអត់ពិបាកទេណាអត់ពិបាកទេយើងមានអាជ្ញាប័ណ្ណយើងមានសិទ្ធិឲ្យលក់ត្រឹមត្រូវបាទហើយជាពិសេសខ្ញុំអ្នកប្រើផ្ទាល់ហើយបើសិនជាខ្ញុំប្រើទៅមិនត្រូវខ្ញុំក៏មិនហ៊ានយកឈ្មោះខ្ញុំទៅធានាដែរ ដូចជាខ្ញុំអញ្ចឹងខ្ញុំវានេះក្តៅបាតជើងឈរយូរយើងចាស់វាលើសជាតិអាស៊ីតមែនតែនទៅណាហើយនេះហើមតាមសន្លាក់ដៃសន្លាក់ជើងហ្នឹងគឺខ្ញុំបានប្រើរយៈពេលតែ3ថ្ងៃទៅមួយសប្តាហ៍ឯងជារបស់គេមែនគឺប្រើទៅដោយទំនុកចិត្តជឿខ្ញុំទៅខ្ញុំក៏បានប្រើដែរ ហើយជាពិសេសនោះគឺពុកម៉ែបងប្អូនដែលមានបញ្ហាឈឺសន្លាក់ឈឺអាបោះដៃផុតឬក៏ឈឺជង្គង់នេះបញ្ហាជង្គង់ដែលបក់ទៅពិបាកដើរពិបាកអីគឺជាបញ្ហាមួយដែលយើងទាំងអស់គ្នាមានការពិបាកណាស់គឺហាសង្តាអាចជួយពុកម៉ែបងប្អូនបាន បាទគឺផលិតផលហាសង្តានេះហើយដែលជួយសម្រួលបញ្ហាឲ្យលោកអ្នកទាំងអស់គ្នានៅជំងឺសន្លាក់សរសៃហើយនិងអាស៊ីតគឺជាពិតប្រាកដមែន សម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលមានបញ្ហាសុខភាពឈឺសន្លាក់ដៃសន្លាក់ជើងគីសរសៃកសរសៃស្ពឹកម្រាមដៃម្រាមជើងឈឺចង្កេះឈឺស្មាឈឺកែងដៃកែងជើងបាទឡើងជាអាស៊ីតស្លាប់ជាហៀងខ្លួនបាទជាមួយនឹងផលិតផលអសង្តានាំចូលពីបារាំងគឺប្រសិទ្ធភាពកែលេខ1 ថ្នាំអាហារសង្តានេះគឺថាពិតជាមានប្រសិទ្ធភាពខ្ពស់មែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានគឺអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះបានបាទ ចាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងកាន់តែច្បាស់ chat ចូល page ឬក៏ call មកតាមរយៈលេខខាងក្រោមនេះដើម្បីយកទៅប្រើប្រាស់ផលិតផលហាសង្តាលោកតាលោកយាយអាចធ្វើការទំនាក់ទំនងតាមរយៈលេខខាងក្រោមនេះបាន។